្រទេសត្រូវធ្វើចាប់តល័យស័កឲ្យបានត្រឹមត្រូវតាមការកំណត់ត្រូវរក្សាគុំលៀនសង្គមគុំនៅក្បែរក្បែរគ្នាឲ្យបោះអូតាលៀនដៃជាមួយនឹងសាប៊ូអាកុលឲ្យបានញឹកញាប់ការពារសង្គមយើងស្ដាំចេញពីអ្នកយើងរួមគ្នាទុកដាក់ការរីករាលដាលនៃជំងឺកូវីដ-19តាមការណែនាំរបស់ក្រសួងសុខាភិបាលអូអូសាទរកម្ពុជាមានវ៉ាក់សាំងការពារកូវីដ-19